កំពុងហឹងនឹងការដកដោតទៅបន្ទាប់ពីកងទ័ពរុស្ស៊ីបានទម្លាក់គ្រាប់បែកលើមន្ទីរពេទ្យសម្ភពនៅកូមានៅក្នុងទីក្រុង Mariupol អ្នកថតទីក្រុង Mariupol បាននិយាយកាលពីថ្ងៃពុធថាកងកម្លាំងរុស្ស៊ីបានទម្លាក់គ្រាប់បែកទៅលើមន្ទីរពេទ្យសម្ភពនៅកូមានៅក្នុងភូមិខាងត្បូងប្រទេសអ៊ុយក្រែនបណ្តាលឲ្យមនុស្សជាច្រើននាក់បានរងរបួសដែលនេះជាការវាយប្រហារចងក្រៅបំផុតលើជនស៊ីវិលការវាយប្រហារនេះបានកើតឡើងបន្តដោយជារុស្ស៊ីបានយល់ព្រមលើការផ្អាករយៈពេល12ម៉ោងក្នុងអរិភាពដើម្បីអនុញ្ញាតឲ្យប្រជាជនជលះខ្លួនចេញពីទីក្រុង Mariupol និងទីក្រុងមួយចំនួនក៏ដោយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានហៅការវេប្រហានិថាជីអង្គើខុកខើនិងបានបច្ចៈថាប្រជាពលរដ្ឋក្មេងចាស់កប់នៅក្រោមកំណត់ថ្មបបែកលោកសៃឡេនស្គីបាននិយាយថាពួកគេចង់ឲ្យយើងមានអារម្មណ៍ដូចជាសັດធាតព្រោះពួកគេបានបាត់ទីក្រុងធំធំបំផុតរបស់យើងនៅក្នុងប្រទេសអ៊ុយក្រែនត្រូវបានបាត់ព្រោះពួកគេមិនចង់ឲ្យយើងទទួលបានអាហារនិងទឹកកាលពីមួយសមិញឧទាហរណ៍កុមាជីដើមខ្ញុំមិនដឹងថាតើអ្នកបានដឹងឬអត់ទេថាមានកុមាជាច្រើននៅក្នុងទីក្រុងម៉ារីភូលបានស្លាប់ខ្ញុំមិនដឹងថា លោកពូទីននឹងប្រាប់រឿងនេះដល់ពិភពលោកយ៉ាងណានោះទេបន្ថែមពីនេះលោកសាលែនស្គីបានប្រមាណថាមនុស្សរាប់លានអ្នកអាចនឹងស្លាប់លុះត្រាតែមានការអន្តរាគមន៍ពីសម្ព័ន្ធ NATO ក្នុងការបង្កើកតំបន់ហាមហោហ่าលើប្រទេសអ៊ុយក្រែនដើម្បីទប់ស្កាត់ការវាយប្រហារតាមអាកាសដែលនៅតែបន្តរបស់រុស្ស៊ីគូចម្រាបថាការវាយប្រហារនេះបានបណ្តាលឲ្យមានការថ្កោលទោសយ៉ាងខ្លាំងពីក្រុមគ្រប់គ្រងជនភៀសខ្លួននិងជំនួយមនុស្សធម៌អ្នករងគ្រោះនៅក្នុងការវាយប្រហារលើមន្ទីរប៉ែតនេះគឺជាជនស៊ីវិល ដែលរងគ្រោះចុងក្រោយបំផុតក្នុងសង្គ្រាមនៅអ៊ុយក្រែនពីនឹងខ្ញុំ30វ៉ុន The Tham News